បាទសូមជម្រាបសួរដូចសួស្តីកាន់អ្នកទាំងអស់នេះថានេះខ្ញុំបាទឈ្មោះឡុងសិលាឡើងមកពិសោធន៍មេរៀននៅមុខវិជ្ជាផែនដីនៅមេរៀនទី1វត្តទឹក។ បាទវត្តទឹកចែកជា3ដំណាក់កាល ដំណាក់កាលទី1រំហួត ដំណាក់កាលទី2កំណក ដំណាក់កាលទី3កំណកអាកាស។ ថ្ងៃនេះខ្ញុំមកពិសោធន៍នៅដំណាក់កាលទី2កំណក។ បាទវត្ថុពិសោធន៍យើងមានសកកទឹក កែវជ័រ និងក្រដាសមួយសន្លឹក។ ហើយជាដូងដំបងធ្វើការចាក់ទឹកចូល តមកធ្វើការចាក់ទឹកកក។ ឥឡូវវាចាប់ដើមចេញកំណកនៅខាងក្រោមផ្ទៃកែវ។ បើយើងប្រៀបធៀបក្រដាសមួយសន្លឹកនេះគឺជាផ្ទៃផែនដី ដែលវាចេញកំណកមកលើផ្ទៃផែនដីនេះជាទម្រង់ទឹកភ្លៀង ព្រិល ឬទឹកកក និងទឹកសន្សើម។ បាទនេះគឺជាការពិសោធន៍ដំណាក់កាលទី2កំណក។ បាទជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាក្រុមទី6របស់ខ្ញុំពីដើមរហូតដល់ចប់។ បាទសូមអរគុណ។